សាខាបកគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបានប្រកាសបញ្ចូលសមាជិកគណៈបកប្រជាជនកម្ពុជាចំនួន494នាក់វិធីប្រកាសបញ្ចូលសមាជិកគណៈបកប្រជាជនកម្ពុជាចំនួន494នាក់របស់សាខាគណៈបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញក្រុមប្រឹក្សាភិបាលអាដាមប៉ាសុជាតិវង្សសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មការគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញនៅព្រឹកថ្ងៃច័ន្ទ4កើតខែទុតិយាសាទឆ្នាំចសម្រិតស័ក ពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី16ខែកក្កដាឆ្នាំ2018នៅមន្ទីរបរិធានីភ្នំពេញក្នុងកម្មវិធីនោះផងដែរអាដាមប៉ាជាតិវងក៏បានលើកពីគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាសម្រាប់កសាងនិងការពារមាតុភូមិឆ្នាំ2018និង2023ដែលលើកអំពីបញ្ហាដែលកន្លងមកមានបញ្ហាពាក់ព័ន្ធនឹងការធ្វើនយោបាយរបស់គណៈបកប្រឆាំងផ្សេងៗបាទដែលត្រូវគណៈបកប្រជាជនត្រូវធ្វើនឹងកែលម្អជាបន្តបន្ទាប់នឹងគ្រប់តាមគោលការណ៍របស់គណៈបកដែលមានលក្ខន្តិកៈចំនួន11ចំណុចទៀតដែលត្រូវតែធ្វើនឹងអនុវត្ត ឲ្យបានយ៉ាងរឹងមាំនៅក្នុងនោះដែរអាដាមប៉ាសុជាតិវង្សប្រធានគណៈកម្មការគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញនិងជាប្រធាននិងជាសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជាក៏បានលើកយកវិធានការផ្សេងៗជាក់ស្ដែងដូចជាវិធានការជាក់ស្ដែងជាអធិភាពដែលរដ្ឋាភិបាល ដឹកនាំដោយគណៈបព្វជិជនកម្ពុជានឹងដោយមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងជំរុញឲ្យអនុវត្តក្នុងឆ្នាំ2019ក្រោយពីទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នោះបើសិនជាគណៈបព្វជិជនកម្ពុជាឈ្នះឆ្នោតនៅថ្ងៃទី6ខែមករានិងខែកក្កដាឆ្នាំ2018នេះរដ្ឋាភិបាលដែលមាន ការដឹកនាំដោយគណៈបព្វជិជននិងដោយមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងជំរុញឲ្យអនុវត្តនូវបណ្ដាប្រធានការជាក់ស្ដែងមានអធិភាពដូចជា 1. រៀបចំឲ្យបើកប្រាក់ឈ្នួលការងារប្រចាំខែជូនកម្មករនិយោជិតក្នុងរយៈពេល 2 សប្តាហ៍ម្ដង ចាប់ពីឆ្នាំ 2019 តទៅ ដើម្បីធានាឲ្យកម្មករនិយោជិតទាំងអស់ទទួលបាននូវប្រាក់ឈ្នួលពលកម្មដែលនឹងត្រូវបានបន្តបង្កើនឡើង ជាបន្តបន្តក្នុងកម្រិតសមរម្យផងដែរព្រមទាំងបើកប្រាក់ឈ្នួលគ្រប់គ្រងជីវភាពរបស់ខ្លួនផងនេះគឺជាការយកចិត្តទុកដាក់បន្ថែមលើការផ្តល់កិច្ចការគាំពារសង្គមពីសំណាក់រាជរដ្ឋាភិបាលក្រោមការដឹកនាំដោយអតីតបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាចំពោះកម្មករនិយោជិតក្នុងរយៈពេលកន្លងមកថ្មីៗនេះ មានកំណត់ជូននៅរបបថែទាំសុខភាពដល់កម្មករដល់និយោជកជាអ្នកបង់ថ្លៃជួលការផ្តល់នូវគ្រប់គ្រងនៅរបបឧបត្ថម្ភមាតុភាពសម្រាប់ការកើតកូនបានមួយចំនួនគឺកូនមួយ40,000រៀលបាទកូនខ្លួន2ចំនួន80,000រៀលនិងការអនុញ្ញាតឲ្យឈប់លំហែមាតុភាពរយៈពេល3ខែដោយទទួលបានប្រាក់ឈ្នួលពលកម្ម120%ជាដើម ចំណុចទី2រៀបចំបើកប្រាក់បៀវត្សជូនមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រមទាំងប្រាក់សោធននិវត្តជននិងអតីតយុវជនតាមប្រព័ន្ធធនាគារក្នុងរយៈពេល 2 សប្តាហ៍ម្ដងសម្ដៅធានាឲ្យបានចំពោះមន្ត្រីរាជការគ្រប់ប្រភេទព្រមទាំងនិវត្តជននិងអតីតយុវជននិងអតីតយុវជនទទួលបានប្រាក់បៀវត្សនិងប្រាក់សោធននឹងត្រូវបានបង្កើនឡើងជាលំដាប់នោះប្រកបដោយតម្លាភាពគ្រប់ចំនួនទៀងទាត់និងទាន់ពេលវេលា ការបើកវិវត្តនិងប្រាក់សោធននៅក្នុងរយៈពេល2សប្តាហ៍ម្ដងនេះនឹងត្រូវអនុវត្តសម្រាប់មន្ត្រីរាជការស៊ីវិលព្រមទាំងសម្រាប់និវត្តជននិងអតីតយុវជនដោយចាប់ផ្ដើមនៅឆ្នាំ2019នេះដោយឡែកចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ភេទនិងរៀបចំធ្វើការសិក្សាហើយដាក់ឲ្យអនុវត្តបន្តទៀតដោយសារលក្ខណៈពិសេសនៃកន្លែងការងារដាច់ស្រយាលរបស់កងកម្លាំងប្រដាប់អាវុធដែលមិនទាន់មានសេវាធនាគារ ទៅដល់គ្រប់នៅឡើយចំណុចទី3អនុវត្តកម្មវិធីកាត់បន្ថយនៃថ្លៃអគ្គិសនីសម្រាប់អ្នកប្រើប្រាស់គ្រប់ប្រភេទនៅទូទាំងប្រទេសសម្រាប់2019-2020តាមគោលដៅដូចខាងក្រោម
គោលដៅសំខាន់នៃការកាត់បន្ថយថ្លៃអគ្គិសនីអ្នកប្រើប្រាស់ធំប្រព័ន្ធប្រភេទទិញពីអនុស្ថានីយ៍ទិញតាមចរន្តស្តង់ដារតុងស្យុងខ្ពស់បានន័យថា503រៀលបាទក្នុង1គីឡូវ៉ាត់ម៉ោងនឹងទិញតាមចរន្តតុងស្យុងជុំនៃស្ថានអនុស្ថានីយ៍ភ្នំពេញ598រៀលហើយតម្លៃដែលត្រូវបង់539រៀលបាទក្នុងនោះក៏មានការបញ្ចុះតម្លៃជាច្រើនទៀតបាទក្នុងចំណុចទី4រៀបចំដាក់ឲ្យអនុវត្តតាមកម្មវិធីជាអធិភាពមួយចំនួននៅក្នុងក្របខ័ណ្ឌនៃឯកសារក្របខ័ណ្ឌចូលនយោបាយកពារសង្គមឆ្នាំ2018បាទសំទុះផងដែរកំណត់សម្គាល់ដែរខាងក្រោមនេះគឺមានន័យថាគីឡូវ៉ាត់ម៉ោងថ្លៃជារៀលនៅក្នុងវងកញ្ចក់គឺជាថ្លៃគណនាពីគម្រោងអត្រាថ្លៃគោលតាមអត្រាប្រាក់ក្នុង1ដុល្លារស្មើ4100បាទ4100នៅក្នុងដំណាក់កាលនីមួយដែលគណៈបច្ចុប្បន្នបានដាក់ជូននេះគឺឲ្យអនុវត្តបាទចាប់ពីពាក់កណ្ដាលឆ្នាំ2019តទៅនៅក្នុងកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រដែលការឧបត្ថម្ភនេះនឹងធ្វើឡើងជា3ដំណាក់កាលបាទដំណាក់កាលទី1ឧបត្ថម្ភ4លើកក្នុង1លើក40000រៀលនៅពេលស្ត្រីមានផ្ទៃពោះទៅទទួលយកសេវាពិនិត្យផ្ទៃពោះនៅមូលដ្ឋានសុខាភិបាលរបស់រដ្ឋដំណាក់កាលទី2ឧបត្ថម្ភ200000រៀលពេលស្ត្រីសម្រាលកូននៅមូលដ្ឋានសុខាភិបាលរបស់រដ្ឋដំណាក់កាលទី3ឧបត្ថម្ភ10លើកក្នុង1លើក40000រៀលនៅពេលស្ត្រីជាម្ដាយនាំទារកទៅទទួលថ្នាំបង្ការឬសេវាគាំពៀររហូតដល់កុមារមានអាយុ2ឆ្នាំទី2ដាក់ឲ្យអនុវត្តនៅក្នុងឆ្នាំ2019នៅរបបអាហារនេះរបបហានិភ័យការងារសម្រាប់មន្ត្រីសាធារណៈនិងទី3ដាក់ឲ្យអនុវត្តនៅក្នុងឆ្នាំ2019នៅរបបសុធនសម្រាប់កម្មករនិយោជិតបាទដូច្នេះគណៈបព្វជិជនបាទមានកម្រិតមួយគឺខ្ពស់បាទមានការគិតបាទការបញ្ចូលយ៉ាងត្រឹមត្រូវទៅក្នុងការធ្វើនយោបាយដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានមានគតិបណ្ឌិតយ៉ាងច្បាស់លាស់ជាពិសេសគណៈបព្វជិជនធ្វើនយោបាយគឺមានគោលដៅច្បាស់លាស់ដើម្បីធ្វើឲ្យកំណើនសេដ្ឋកិច្ចដើម្បីធ្វើឲ្យប្រជាពលរដ្ឋមានការរស់នៅស្រួលព្រមទាំងកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនឡើងជាលំដាប់ផងដែរ